ព្រោះថាពុទ្ធបរិស័ទយើងច្រើនម្ល៉េះហើយចឹងchơiទៅខាងមុខនេះគណៈកម្មការយើងគឺរៀបចំទៅណាហើយសូមchơiបដាទៅពីណាព្រោះថាបានអរចាស់វិញយើងអត់តែបានទៀតអត់ទេបានវិញតែចាការដែលមកចូលរួមតែក្នុងបនប្រតិបត្តិការវិធីដែលហៅត្រៃជីវរសូមនិមន្តខាងមុខព្រះខាងកម្មការយើងchơiវិញណាខាងក្រុមខៃយ៉ាងហ្នឹងក៏រួចរាល់ហើយទៅណាយើងវាជួលហើយក៏ចាប់ផ្ដើមទាំងហើយទៅម្ដងទៅតាមមួយទៅបាទសូមវិទ្យាបន្ថែមទៅដល់កណ្ដាលបតងដែលជាព្រះអន្តកៈគ្រប់ព្រះអង្គដែលបាននិមន្តមកអំពីបណ្ដាវត្តផ្សេងមកចូលរួមក្នុងការបង្ហាញពុទ្ធកឋិនពេលខ្វាយតំនៅវត្តក្នុងបណ្ដាដោយដែលគណៈកម្មការបានប្រជែងបំបញ្ញមិញហើយថាសម្រាប់ក្បួនខាងមុខគឺទុកអាទិភាពប្រទេសដល់កម្មាប្រកងគ្រប់ព្រះអង្គដែលបាននិមន្តមកចូលរួមទៅណាសូមពុទ្ធបរិស័ទញោមបានតបានទៅការជួយរៀបចំចាត់ចែងរៀបនៅក្នុងក្បួននៃពុទ្ធបរិស័ទយើងទូទៅទាំងអស់សម្រាប់បានទៅការចឹងក៏គុំគុំបណ្ណានិមន្តទៅខាងមុខនៃក្បួនហើយមកដល់ណាយមជាគ្រឿងបូជាមន្តវិជាកម្មបតិភិណានបតិភិណានមនោកម្មបនិវរណំឲ្យមានសេចក្តីចម្រើនមនោកម្មក៏ឈ្មោះថាឲ្យមានសេចក្តីចម្រើនខ្លាយមូលផងមកការអំណាចពុទ្ធិកកំលៀងឡើងនេះពុទ្ធបរិស័ទតែពុទ្ធទាំងឡាយនេះព្រះសមាធិពុទ្ធជាហើយណាអនុមោទនីបាទយើងតាំងចិត្តក្នុងការបង្ហាញអង្គកឋិនទីនេះតាំងចិត្តថាយើងកំពុងតែធ្វើតែយើងនឹងជាឱកាសមួយដែលយើងបានចូលរួមគ្នាធ្វើជាម្ចាស់នៃកម្មវិធីបន់កឋិនទីសាមគ្គីដល់ឲ្យយើងធ្វើក្នុងឆ្នាំបានត្រឹមតែមួយខែទេណាហ្នឹងហើយដល់រយៈកម្ពុជារបស់យើងហើយជាអ្នកបានត្រួតត្រងនៅហើយបានប្រកាសសម្ដែងពធរឿយរៀបជារៀបសម្ដារបស់យើងអស់គ្នាផងដែរសូមពុទ្ធបរិស័ទប្រជែងនៅពីជាស្ដាណាលេខអអនុមោទនាប្រជុំវត្តមានអរទ្រូហើយមកនៅប្រពន្ធសកស្ដាយទៅបន្តិចទីនេះបងអនុមោទនាសាធុអធិការៈយបថាជានិរមបតាអបេសាយៈអរជាមានិរោអោចូលអពុទ្ធិតាមមួយជួយណាគេតែឲ្យចូលរួមទៅតាមទៅអនុមោទនីសមាធិពុទ្ធព្រះសទ្ធោអនាយៈធម៌ប្រកបដោយអង្គទាំងបីប្រងឃើញជាកាជាផ្លូវត្រង់ត្រង់កែណានៅព្រះនាព្រានឲ្យចូលចាសង្សារ
วันอาทิตย์พูดกับเราสิ่งที่เราเป็นรู้ว่ารู้ได้ถูกรูปปุกเราเนี่ยเรามาเจอจุดรูปเป็นจุดรูปจราจรนะเราจะพูดกับเราทำจัดการโน้ตนี้เราจะสอนของเราโดยเรื่องนี้เราได้ตัวรูปบางคนเชี่ยวชาญมาคงเป็นสมาชิกผู้ทำการของเราเวลาสุดท้ายจึงรู้อะไรพูดที่ตัวที่ต้องต่อบอกอ่ะมาโมตดีที่ประตูหอแต่จักประตูเนี่ยเอาตัวที่คนเดียวตัวที่คนนั้นเพียงในประดับไตรអ្នកមត្ថរតនតយសៈខ្ញុំកណ្ដាលសូមនមស្ការថ្វាយបង្គំវិជុំបីនៃបត្រៃរតដែលជារតនៈដ៏ដំម្ដំសាពងពោះលើសលោកតែសូមនមស្ការថ្វាយបង្គំព្រះសង្ឃកណ្ដាលគុណចាស់គ្រប់ព្រះអង្គដែលនិមន្តគង់នៅនាប្រធានសាលានេះវត្តភ្នំអណ្ដើកណាកច្ចបៈបរិពតណាកច្ចបារាមដោយកណ្ណាគុណចាស់មានលោកគ្រូព្រះអនុគុណរកបណ្ណន់ដែលតែងតែបាននិមន្តគង់ជាអធិបតីនៃពុទ្ធបរិស័ទហើយកណ្ណាគុណចាស់ព្រះអង្គគ្រូបច្ចារិកាវត្តព្រះអង្គគ្រូសូត្រអង្គថេរានុថេរៈនវកភិក្ខុគ្រប់ព្រះអង្គទាំងសាមណេរដល់សេចក្តីគោរពកោតក្រែងដល់សីលាធិគុណណាខាងមួយលើដោយលោកគ្រូចារណកម្មការក្នុងវត្តចាត់ចែងការងារបន់ធនទានបណ្ណាហើយនៅវត្តភ្នំដើកនេះដោយក្តីជ្រះថ្លាហើយនឹងនមស្ការថ្វាយបង្គំព្រះសង្ឃក្នុងសាសនមណ្ឌលទាំងអស់ដែលមានឧបការៈក្នុងការថែរក្សាពុទ្ធសាសនាមួយលើដោយលោកម្ចាស់ព្រះបញ្ញាចុតតោក្នុងកិច្ចការងារធម្មទានដែលបាននិមន្តមកហើយក្រុមសីលវ័នសីលវតីនេះភ្នំដើកមានបងមួយជាដើមហើយក្នុងពិធីបុណ្យនេះបងហាបាសិកាបានអញ្ជើញមកចូលរួមឋិនវត្តព្រះមហាគុណកុដសិនមិញផងហើយថ្ងៃហ្នឹងវត្តភ្នំដើកផងវត្តលងវិលផងស្រុកកំណើតណាដោយការនឹករលឹកពុទ្ធបរិស័ទថ្ងៃចិត្តទាំងអស់បានជ្រះថ្លាក្នុងពុទ្ធសាសនាមានបត្រៃសរណគមជាសម្បត្តិដ៏ធំទាំងអស់ទាំងបងប្អូនកូនចៅមានបត្រៃសរណគមគឺជាបាតនៃលោកតរៈធម៌ទាំងនាំឲ្យពុទ្ធបរិស័ទបានចម្រើនទៅដោយសទ្ធាក្នុងបរតនត្រ័យសទ្ធាហ្នឹងក៏ជាធុរៈណាប្រៀបបីដូចជាទូករទេសដែលត្រង់រទេសក្នុងសម្ភារៈរទេសហ្នឹងគឺសំខាន់ទូកណាគូជាមួយនឹងបញ្ញាណាដែលជានិមយសៈសទ្ធាចៈបញ្ញាចៈធម្មាយុគីធัวទាំងពីរហ្នឹងសទ្ធាមួយបញ្ញាមួយហ្នឹងគឺជានិមណាហើយ
พระพุทธองค์บรรทายศรัทธาทุเรียงជាទូកទ្ររទេះសំខាន់ណាដឹកស្រូវដឹកកដឹកនោះនេះអីដោយអាស្រ័យមានឈើដ៏មាំទាំងពីរហ្នឹងទូករទេះហ្នឹងទ្រពីក្រោមទ្រុងភ្ជាប់មកនឹមនឹងសទ្ធាក្នុងពុទ្ធសាសនាគុណចាស់បានចូលកម្មប្រភ្នោះបួសជាបព្វជិតហ្នឹងសទ្ធាយៈខរិនិខមៈទុក្ខសន្តករោភវៈព្រះអង្គទ្រង់ប្រទានចំពោះព្រះរាហុលក្នុងរាវលៈសោតសតនិបាតបៃដកលេខ54តាំងពីបញ្ចកាមុគនេហេធ្វាពយៈរូបេមโนរមេសទ្ធាយៈករិនិខមៈទុក្ខសន្តករោភវៈព្រះរាហុលមានសទ្ធាចេញចាកផ្ទះលះបង់នៅបញ្ញកាមគុណដែលមានសភាពគួរស្រឡាញ់គួរជាទីត្រេកអរហ្នឹងហើយព្រះអង្គទ្រង់ប្រកាសទុក្ខសន្តករោភវៈដើម្បីធ្វើនៅទីបំផុតនៃសេចក្តីទុក្ខព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងសទ្ធាយៈករិនិខមៈហ្នឹងក៏ព្រះអត្ថកថាលោកបញ្យល់ក្នុងពេលដែលព្រះរាហុលបួសហ្នឹងដូចជាការដែលចាប់បង្ខំដូចពីព្រះរាហុលទៅតាមព្រះមេត្តាឲ្យមកសូមកំណប់ទ្រព្យសម្រាប់ស្ដេចចក្រពត្រាធិរាជព្រះពុទ្ធអង្គទ្រង់យាងសាងប្រភ្នោះទៅនឹងក៏មកសូមកំណប់នឹងព្រះដែលមានពភៈព្រះអង្គទ្រង់ត្រាស់ឲ្យព្រះសិរីបុត្រហ្នឹងបំពោះព្រះរាហុលមានព្រះមហាមុគលានហ្នឹងជាអាចារ្យហើយមិនបានជាក្នុងខ្លឹមសារព្រះអង្គត្រាស់ថាសទ្ធាយៈខរិនិខមៈខរិណាផ្ទះនិខមៈហ្នឹងចេញចាកផ្ទះបួសហ្នឹងណាតែពាក្យថាសទ្ធាយៈហ្នឹងប្រែថាដោយសទ្ធាហ្នឹងហើយបានព្រះអត្ថាលោកបញ្យល់ថាឧបនិស្ស័យនៃព្រះរាហុលហ្នឹងបង្អោនមកបួសហ្នឹងតាំងតែពីមួយសែនផែនដីមុនក្នុងកាលដែលព្រះរាហុលហ្នឹងជាសង្ឃបាលនេករាជមុននឹងនេករាជហ្នឹងជាកដុំពីរសម្លាញ់គ្នាកដុំពីរម្នាក់ទៀតហ្នឹងជាអតីតរបស់ព្រះរដ្ឋបាលថេព្រះរដ្ឋបាលឯកតកៈខាងមានសទ្ធាចេញចាកផ្ទះចូលកាន់ភ្នោះវោជាបព្វជិតនឹងឯងសទ្ធាបព្វជិតាណੰយតិទាំងរដ្ឋបាលោណាហើយទំនុកម្រងព្រះតបោះហ្នឹងឯងហើយតបោះសិតតែមានអភិញ្ញាតបោះមួយអង្គទៅសម្រាកនៅឋាននេះតបោះមួយអង្គឆាន់ហើយសម្រាកនៅឋានតាវតឹងហើយតែងតែពន្ធនាសម្បត្តិស្ដេចនេះសម្បត្តិប្រអិនអីចឹងទៅធ្វើឲ្យកដុំពីរនោះវាមានចិត្តបង្អោនទៅរកសម្បត្តិទាំងអស់ហ្នឹងចឹងក៏អស់ជីវិតទៅក៏ម្នាក់ហ្នឹងដែលអតីតជាតិព្រះរាហុលហ្នឹងក៏កើតក្នុងតកូលស្ដេចនេះហ្នឹងហើយដុំពីរអ្នកទៀតហ្នឹងក៏បានជាប្រអិនហ្នឹងហើយអតីតជាតិព្រះរដ្ឋបាលថេហ្នឹង
ហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹង ព្រោះថាពុទ្ធបរិស័ទយើងច្រើនមកហើយចឹងជើញនៅខាងមុខនេះគណៈកម្មការយើងគឺរៀបចំទៅណាហើយសូមជើញបដាទៅពីណាពីព្រោះថាបានអរចាស់វិញនេះដល់តែដល់ទៀតអត់ទេដល់វិញតែចាជាអកម្មការដែលមកចូលរួមតែក្នុងមន្តប្រសិទ្ធិសាមគ្គីដែលហៅត្រៃជីវរសូមនិមន្តខាងមុខដែលថាគណៈកម្មការយើងជើញវិញណាខាងដល់ខៃយ៉ាងក៏រួចរាល់ហើយទៅណាយើងរៀបជួលហើយក៏ចាប់ផ្ដើមខែទៅម្ដងទៅតាមមួយយកណាសូមវិទ្យាខែទៅដល់កាលណាបន្តដោយជាព្រះតតកៈគ្រប់ព្រះអង្គដែលបាននិមន្តមកអំពីបណ្ដាវត្តផ្សេងមកចូលរួមក្នុងការសង្ហែពុទ្ធកឋិនពេលខែសំនៅលើវត្តក្នុងបណ្ដាដោយដែលគណៈកម្មការបានប្រជែងបំបញ្ញមិញហើយថាសម្រាប់ក្បួនខាងមុខគឺទុកអាប្រទេសដល់កាលណាប្រសងគ្រប់ព្រះអង្គដែលបាននិមន្តមកចូលរួមទៅណាសូមពុទ្ធបរិស័ទយើងបានតបានប្រការជួយរៀបចំចាត់ការទៀតនៅក្នុងក្បួននៃពុទ្ធបរិស័ទយើងទូទៅទាំងអស់បានតបានប្រការចឹងក៏សូមគោរពបណ្ណានិមន្តទៅខាងមុខមួយក្បួនហើយក៏ប្រណាយងព្រះជាគ្រឿងបូជាមង្ឃេចាកម្មំបតេភិនំបតេភិនំមនោកម្មំបនិពុរានំឲ្យមានសេចក្តីចម្រើនមនោកម្មក៏ឈ្មោះថាឲ្យមានសេចក្តីចម្រើនឡើងមូលផងមកការអំណាចពុទ្ធិនក៏មានកម្មវិធីពុទ្ធបរិស័ទតែប្រគល់អំណាចរៀបព្រះសម្មាសម្ពុទ្ធជាដើមណាការប្រមូលទីតាយើងតាំងចិត្តក្នុងការសង្ហែអង្គកឋិនទាននេះតាំងចិត្តថាយើងកំពុងតែធ្វើដើម្បីយើងនឹងជាឱកាសមួយដែលយើងបានជួបជុំគ្នាធ្វើជាម្ចាស់នៃកម្មវិធីមន្តកឋិនទានសាមគ្គីដល់ការឲ្យយើងធ្វើក្នុងឆ្នាំបានត្រឹមតែមួយខែណាហ្នឹងហើយបើយើងកម្ពុជារបស់យើងហើយជាអ្នកបានត្រួតត្រងនៅការតាមការសម្ដែងធម៌រឿយនេះជានេះសម្រាប់របស់យើងអត់ទេផងដែរសូមពុទ្ធបរិស័ទប្រជែងនៅពីព្រះស្ដាណាលេខអអនុមោទនាប្រជុំវត្តមានអរគ្រូឲ្យមកនៅប្រពួងផ្សព្វផ្សាយទៅបន្តិចទីនេះក៏អនុមោទនាធូរទីការយៈបខាជេតិយាโอเคព្រះសង្ឃអនាយាធម៌ប្រកបឲ្យអង្គទាំងបីប្រងឃើញជាការជាផ្លូវត្រង់ត្រង់កែណានៅព្រះនាព្រានឲ្យចូលជាតឲ្យត្រជារងមកផងជាគុណយ៉ាងសានមកយើងចាសង្សារទុក្ខ
มันจะแค่พูดกับเราเองว่าเป็นรู้ว่ารู้เองรูปเอาเนี่ยเรามาเจอจุดรูปเป็นจุดจราจรนะประสบคุณบริษัทมันจัดการโน้ตนี้เราสอบมาโดยนี่เราได้รับรู้มาคุณเชียร์การไม่คงเป็นสมาชิกผู้ทำการของเราในดาวสุดท้ายจึงรู้อะไรผู้ที่ปฏิบัติต่อบอกอ่ะมาโมตดีที่ประตูหอแต่จักประตูเนี่ยเอาตัวที่คุณเชียร์ตัวที่คุณนำที่ในประดับไตรអ្នកមថរតនតយសៈខ្ញុំកណាសូមនមស្ការថ្វាយបង្គំជុំបីនៃបត្រៃរតដែលជារតនៈដ៏តងដំសាពងពោះលើសលើកែសូមនមស្ការថ្វាយបង្គំព្រះសង្ឃកណាគុណចាស់គ្រប់ព្រះអង្គដែលនិមន្តគង់នៅនាប្រធានសាលានេះវត្តភ្នំអណ្ដើកណាកច្ចបៈបរពតណាកច្ចបារាមដោយកណាគុណចាស់មានលោកគ្រូព្រះអនុគុណរកបណ្ណនដែលតែងតែបាននិមន្តគង់ជាអធិបតីនៃពុទ្ធបរិស័ទហើយកណាគុណចាស់ព្រះអង្គគ្រូបច្ចារិកាវត្តព្រះអង្គគ្រូសូត្រអង្គថេរានុថេរៈនវកភិក្ខុគ្រប់ព្រះអង្គទាំងសាមណេរឲ្យក្តីគោរពកោតក្រែងដល់សីលាធិគុណនឹងមួយលើដោយលោកគ្រូចារកម្មការក្នុងវត្តចាត់ចែងការងារបន់ធនទានប៉ុណ្ណាហើយនៅវត្តភ្នំដើកនេះដោយក្តីជ្រះថ្លាហើយនឹងនមស្ការថ្វាយបង្គំព្រះសង្ឃក្នុងសាសនមណ្ឌលទាំងអស់ដែលមានឧបការៈក្នុងការថែរក្សាពុទ្ធសាសនាមួយដែលដោយលោកចាស់ព្រះបញ្ញាចុតតោក្នុងកិច្ចការងារធម្មទានដែលបាននិមន្តមកហើយក្រុមសីលវ័នសីលវតីនេះភ្នំដើកមានបងមួយជាដើមហើយក្នុងពិធីបុណ្យនេះបងហាបាសិកាបានអញ្ជើញមកចូលរួមឋិនវត្តព្រះមហាគុណកុដសិលមិញផងហើយថ្ងៃហ្នឹងវត្តភ្នំដើកផងវត្តលងវិលផងស្រុកដើកណាដោយការនឹករលឹកពុទ្ធបរិស័ទថ្ងៃចិត្តទាំងអស់បានជ្រះថ្លាក្នុងពុទ្ធសាសនាមានបត្រៃសរណគមជាសម្បត្តិដ៏ធំទាំងអស់ទាំងបងប្អូនកូនចៅមានបត្រៃសរណគមគឺជាបាតនៃលោកតរៈធម៌ទាំងនាំឲ្យពុទ្ធបរិស័ទបានចម្រើនទៅដោយសទ្ធាក្នុងបរតនត្រ័យសទ្ធាហ្នឹងក៏ជាធុរៈណាប្រៀបបីដូចជាទូករតេះដែលត្រង់រតេះក្នុងសម្ភារៈរតេះហ្នឹងគឺសំខាន់ទូកណាគូជាមួយនឹងបញ្ញាដែលជានិមយសៈសទ្ធាចៈបញ្ញាចៈធម្មាយុគីធัวទាំងពីរហ្នឹងសទ្ធាមួយបញ្ញាមួយហ្នឹងគឺជានិមហើយ
พระพุทธองค์บรรทายศรัทธาทุเรียงជាទូកត្រូរទេះសំខាន់ណាដឹកស្រូវដឹកកដឹកនោះនេះអីដោយអាស្រ័យមានឈើដ៏មាំទាំងពីរហ្នឹងទូករទេះត្រូពីក្រោមទ្រុងភ្ជាប់មកនឹមនឹងសទ្ធាក្នុងពុទ្ធសាសនាគុណចាស់បានចូលកម្មប្រភ្នោះបួសជាបព្វជិតហ្នឹងសទ្ធាយៈខរិនិខមៈទុក្ខសន្តករោភវៈព្រះអង្គទ្រង់ប្រទានចំពោះព្រះរាហុលក្នុងរាវលៈសោតសប្តនិបាតបីដកលេខ54តាំងពីបញ្ចកាមុគនេហេធ្វាពយៈរូបេមโนរមេសទ្ធាយៈករិនិខមៈទុក្ខសន្តករោភវៈព្រះរាហុលមានសទ្ធាចេញចាកផ្ទះលះបង់នៅបញ្ញកាមគុណដែលមានសភាពគួរស្រឡាញ់គួរជាទីត្រេកអរហ្នឹងហើយព្រះអង្គទ្រង់ប្រកាសទុក្ខសន្តករោភវៈដើម្បីធ្វើនៅទីបំផុតនៃសេចក្តីទុក្ខព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងសទ្ធាយៈករិនិខមៈហ្នឹងក៏ព្រះអត្ថកថាលោកបញ្យលក្នុងពេលដែលព្រះរាហុលបួសហ្នឹងដូចជាការដែលចាប់បង្ខំដូចពីព្រះរាហុលទៅតាមព្រះមេត្តាឲ្យមកសូមកំណប់ទ្រព្យសម្រាប់ស្ដេចចក្រពត្តិត្រាធិរាជព្រះពុទ្ធអង្គទ្រង់យាងសាងប្រភ្នោះទៅនឹងក៏មកសូមកំណប់នឹងព្រះដែលមានពភៈព្រះអង្គទ្រង់ត្រាស់ឲ្យព្រះសិរីបុត្រហ្នឹងបំពោះព្រះរាហុលមានព្រះមហាមុគលានហ្នឹងជាអាចារ្យហើយមិនបានជាក្នុងខ្លឹមសារព្រះអង្គត្រាស់ទៅសទ្ធាយៈខរិនិខមៈខរិណាផ្ទះនិខមៈហ្នឹងចេញចាកផ្ទះបួសហ្នឹងតែពាក្យថាសទ្ធាយៈហ្នឹងប្រែថាដោយសទ្ធាហ្នឹងហើយបានព្រះអត្តាលោកបញ្យល់ថាឧបនិស្ស័យនៃព្រះរាហុលហ្នឹងបង្អោនមកបួសហ្នឹងតាំងតែពីមួយសែនផែនដីមុនក្នុងកាលដែលព្រះរាហុលហ្នឹងជាសង្ឃបាលនេករាជមុននឹងនេករាជហ្នឹងជាកដុំពីរសម្លាញ់គ្នាកដុំពីរម្នាក់ទៀតហ្នឹងជាអតីតរបស់ព្រះរដ្ឋបាលថេរព្រះរដ្ឋបាលឯកតកៈខាងមានសទ្ធាចេញចាក់ផ្ទះចូលកាន់ភ្នោះវោជាបព្វជិតនឹងឯងសទ្ធាបព្វជិតាណੰយតិទាំងរដ្ឋបាលោណាហើយទំនុកម្រងព្រះតបោះហ្នឹងឯងហើយតបោះសិតតែមានអភិញ្ញាតបោះមួយអង្គទៅសម្រាកនៅឋាននេះតបោះមួយអង្គឆាន់ហើយសម្រាកនៅឋានតាវតឹងហើយតែងតែពន្ធនាសម្បត្តិស្ដេចនេះសម្បត្តិប្រអិនអីចឹងទៅធ្វើឲ្យកដុំពីរនោះវាមានចិត្តបង្អោនទៅរកសម្បត្តិទាំងអស់ហ្នឹងចឹងក៏អស់ជីវិតទៅក៏ម្នាក់ហ្នឹងដែលអតីតជាតិព្រះរាហុលហ្នឹងក៏កើតក្នុងតកូលស្ដេចនេះហ្នឹងហើយដុំពីរអ្នកទៀតហ្នឹងក៏បានជាប្រអិនហ្នឹងហើយអតីតជាតិព្រះរដ្ឋបាលថេរហ្នឹង
ហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹង